បាទសូមអរគុណជាបន្តបាទសូមគោរពវិញ្ញាណក្ខន្ធបាទគបការរិទ្ធិជនអ្នកដែលស្នាជាតិលះបង់សម្រាប់ជាតិបាទសូមគោរពបាទសូមសុខរាយបាទសូមអរគុណបាទបាទសូមអរគុណដល់ប្រជាជនទាំងអស់លោកប្រធានកម្មការខ្ញុំសូមថ្លែងអរគុណបងប្អូនលោកស្រីបងប្អូនប្រជាពលរដ្ឋជាម្ចាស់សិទ្ធិម្ចាស់ដីទាំងអស់ដែលបានបោះឆ្នោតឲ្យបានតាមប្រជាជាតិបងប្អូនទាំងនេះហើយសូមជូនពរបងប្អូនបានទទួលនៅពុទ្ធបរិវេណសង្ការគឺអាយុវណ្ណៈសុខៈពលៈសម្បៃគ្រៀងគ្រៀងឡើយសូមអរគុណបាទសូមអរគុណឯកឧត្តមទូតយោធាខ្ញុំសូមប្រកាសបើកម្មវិធីសម្ដែងសម្ដាពលិតតតរបស់សហគមន៍សមាគមផ្នែកនាំចូលតាមប្រធានក្រុមការងារស្រីទីបាទជាបន្តសូមគោរពអញ្ជើញអាដាមក្រុមសុខាប្រធានគណៈបកសង្គ្រោះជាតិឡើងសម្ដែងសម្ដាជាមួយបងប្អូនដែលជាម្ចាស់ក្រោមដូចតទៅបាទជាប្រធានខ្ញុំប្រកាសអាសូមបាយបុកគុណចាក់ពីគោរពការៈសូមជម្រាបសួរបងប្អូនជនជាតិជាសាស្ត្រជាជីវរដ្ឋនៅស្រុកស្រុកភាសាសកលដែលជាសកម្មជនសកម្មនារីថ្នាក់ដឹកនាំគួរឋានស្រុកបកងខេត្តសៀមរាបហើយថ្នាក់ដឹកនាំថ្នាក់ខេត្តថ្នាក់ជាតិទាំងអស់ដែលមានវត្តមានក្នុងប្រទេសនេះសូមអរលោកបានជម្រាបជូនបងប្អូនបានបើកហើយថាជោគជ័យនៃគណៈបកសង្គ្រោះក្នុងខេត្តជិះរៀបជាពិសេសក្នុងភាសាតំបងយ៉ាងក៏កើតតែព្រៃយ៉ាងហុកព្រៃដែលចំនួនប្រពួនគុំរបស់យើងបាន8គុំរេជីស្ទ័រតែស្ដាក់ដល់ហើយហើយបងប្អូនដូចជាអ្នកតំបងស្ដាប់បានជឿជំនះនេះខ្ញុំសូមបញ្ជាក់ជូនបងប្អូនជនជាតិថាគឺជាជឿជំនះដែលការចេញពីទឹកចិត្តបរិសុទ្ធពីឆន្ទៈរបស់ប្រជាប្រដ្ឋខ្មែរនៅស្រុកសកលសត្វដាក់យើងមិនបានប្រើនៅបៃតងណាដែលទុច្ចរិតទេគឺយើងធ្វើទៅតាមឆន្ទៈបិទប្រកាសរបស់ប្រជាប្រដ្ឋស្រុកបច្ចាំបិទប្រកាសអំពីឆន្ទៈរបស់ប្រជាប្រដ្ឋគណៈបកសង្គ្រោះជាគណៈបកមួយដែលប្រកាន់ខ្ជាប់នៅគោលការណ៍អហិង្សាមិនគុំគួនសង្កត់មិនយកខ្មែរណាទៅសត្រូវគណៈបកសង្គ្រោះជាតិឈ្នះខ្មែរទាំងអស់គ្នាជាអ្នកឈ្នះបងប្អូនជនជាតិយើងដឹងហើយថាប្រទេសកម្ពុជាយើងគឺធ្លាប់ជាមហានគរល្បីល្បាញគេកោតស្ញប់ស្ញែងពេញពិភពលោកជាពិសេសបងប្អូនអ្នកសៀមរាបមានមោទនភាពណាស់ពីយើងនៅរស់នៅទឹកដីដើមកំណើតដែលរីកចម្រើនដែលល្បីល្បាញដែលមានអ្នកដឹកនាំមានគុណធម៌ខ្ពស់ភាពថ្លៃថ្នូរសម្បូររុងរឿងនេះបានបាត់បង់ទៅវិញម្ដងបន្តិចម្ដងបន្តិចដែលស្ទើរតែរលីងសាបសូន្យទៅនោះដោយសារអ្វីដោយសារតែខ្មែរយើងបែកបាក់គ្នាមូលហេតុនៃការបែកបាក់ជាតិនេះហើយ
ដែលធ្វើឲ្យប្រទេសជាតិយើងបាត់បង់ទឹកដីធ្វើឲ្យយើងរងទុក្ខវេទនាឥតឈប់ឈរដូច្នេះខ្ញុំសូមបញ្ជាក់ជូនបងប្អូនជនជាតិថាគណៈបកសន្តិជាតិគឺមានគោលបំណងហំបំផុតគឺធ្វើយ៉ាងណាឲ្យមានការរួបរមជាតិឲ្យបានជាដាច់ខាតការរួបរមជាតិវាមិនមែនការឡើងតែលើបបោវត្តឬលើកណ្ដាស់នោះទេការរួបរមជាតិវាត្រូវការឡើងអំពីឆន្ទៈពិតប្រាកដដែលគ្រប់ភាគីនយោបាយទាំងអស់ត្រូវគិតថាដើម្បីឲ្យមានការរួបរមជាតិរឹងមាំអ្នកឈ្នះអ្នកចាញ់ទាំងសងខាងនេះមិនត្រូវបង្កធ្វើទុកបុកម្នេញគ្នាទេអ្នកឈ្នះក៏ត្រូវធ្វើឲ្យអ្នកចាញ់បានសេចក្តីសុខសេចក្តីចម្រើនដល់អ្នកគ្នាបានស្ងប់ស្ងាត់ដល់អ្នកគ្នាចាក់ផុតពីការឈឺចាប់ដល់អ្នកគ្នានឹងហើយធ្វើទៅរួមរស់ជាបានពេលលក្ខណៈបកប្រកបជាជាស្រោតសលាថាគ្មានសង្គ្រាមទេបងប្អូនជនជាតិយើងឃើញហើយថាអ្វីដែលជាសេចក្តីប្រាថ្នារបស់ប្រជារដ្ឋខ្មែរដែលភាគច្រើនខំលះបង់តស៊ូរកគ្រោះរកទុកលំបាកចំណាយថវិកាផ្ដល់ខ្លួនចំណាយពេលវេលាមកគាំទ្រគណបកសង្គមជាតិដែលមានបុព្វហេតុមានគោលដៅច្បាស់លាស់នេះគឺដើម្បីចង់ឲ្យមានការផ្លាស់ប្ដូរជាវិជ្ជមាននេះហើយជាគោលដំណងពិតប្រាកដរបស់ប្រជាប្រដ្ឋខ្មែរពីចាស់គឺការផ្លាស់ប្ដូរជាវិជ្ជមាននេះឯងផ្លាស់ប្ដូរជាវិជ្ជមាននេះមិនមែនសំដៅតែទៅលើការផ្លាស់ប្ដូរបុគ្គលទេគឺផ្លាស់ប្ដូររបៀបរបបគ្រប់គ្រងប្រទេសផ្លាស់ប្ដូរអត្តចរិតដែលខូចខើតដែលគម្រាមកំហែងដែលបំផិតបំភ័យដែលបែកបាក់ដែលធ្វើការឈឺចាប់ទៅជាការរស់នៅដោយសក្តិដំរូបនីរវាងខ្មែរនិងខ្មែរលើទឹកដីអង្គរដល់បវរនៃយុត្តិធម៌ទេយោប្រជាពលរដ្ឋរាយខ្លួនខ្ញុំដឹកច្បាស់ថាបងប្អូនជនជាតិទាំងអស់ដែលភាគច្រើននៅក្នុងស្រុកបកលក៏ដូចខេត្តសៀមរាបនៅខេត្តមួយចំនួនទៀតភាគច្រើនដែលជាខេត្តអង្គរដែលជាខេត្តមានសក្តានុពលផ្នែកសេដ្ឋកិច្ចជាទីប្រជុំនៃអ្នកបានយល់ដឹងអំពីព័ត៌មានច្រើនគឺតែងតែធ្វើការសម្រេចចិត្តបោះឆ្នោតឲ្យគណៈបកសង្គមជាតិទីព្រោះបងប្អូនយល់ឃើញថាមានតែគណៈបកសង្គមជាតិមួយទេដែលជាគណៈបកគំសម័យគណៈបកស៊ីវិល័យគណៈបកទំនើបគណៈបកដែលគិតពីអនាគតរបស់ប្រជាប្រដ្ឋឯងហើយគណៈបកសង្គមជាតិមកបានពេលផ្សណាបាត់ណាបកអត់កលែងដូចតែមិនក្មេងយុវជនកាលណាគេបានពាក់មួកសង្គមជាតិគឺហឺហាណាមែនទេបងប្អូនគេមានបោតនភាពណាស់គេថាសង្គមជាតិនេះស៊ីវិល័យណាស់ណាត់ទាន់សម័យណាស់ហើយទំនើបណាស់ហើយចូលមកទីនេះបងប្អូនមើលឲ្យចាស់ចាស់ជាឆ្នាំចាំបានទេកាលសម័យសង្គមរាជនិយមសម័យលន់ណល់សម័យអីនោះគឺអ្នកខ្លះ
ដែលថាមានខោជើងបាត់អីហ្នឹងលោកអើយមែនតើណាអោសំត្រេហ្នឹងបាទខោជើងកំប៉ុងវិញមានមកសម័យមកសម័យបាទសម័យនេះអ្នកណាពាក់មួកសំត្រេគឺលុយមែនតើណាបងប្អូនបាទបើពាក់មួកអីយកយកសញ្ញាមកបោកទៀតណាបងប្អូនបាទបាទបាទកម្មសូមបងប្អូនចូលមកនេះយកសញ្ញាព្រះអាទិត្យរះបងប្អូនទៀតអត់ទៅស្វាហើយទៀតណាបងប្អូនគេយកយូសុនសំពូនយូយូយូចូលមកនេះបងប្អូនមកនេះចាំចូលផ្សារបាទចូលផ្សារនេះតាមអ្នកផ្សារអបអរសាទរយើងខ្លាំងណាស់បងប្អូនហើយឥឡូវនេះអត់ខ្លាចទេណាពីមុនថាអីគេលោកឃើញមេបកប្រឆាំងទៅយើងកិច្ចហត់មកតែភ្នែនហ្មងបាទរកកុំចូលទៅពីមុនអត់ខ្លាចទេចាំខ្ញុំចង់បញ្ជាក់ជូនបងប្អូនជនជាតិថាបោះឆ្នោតឲ្យសង្គមជាតិមានន័យថាបោះដើម្បីបរួមរួមជាតិសាសនាជាតិដើម្បីឲ្យខ្មែររស់នៅដោយសុខដុមរមនាទាំងអស់គ្នាគ្មានអ្នកណាឈឺចាប់ដោយសារកាសដឹកនាំរបស់សង្គមជាតិឡើយអបអរសាទរជាតិគ្នាក្រោតគ្មានសង្គ្រាមទេឥឡូវបងប្អូនប្រជាជនគេថាគេចាញ់ឆ្នោតមានសង្គ្រាមឥឡូវបាក់កងជ្រះមានសង្គ្រាមអត់ទេបាក់កងបាក់កងបាទអូចាំជ្រះហើយបើជាប្រលរសុបាយតាមទៀតមែនទេបងប្អូនមិនបានសុបាយមិនសុបាយដោយសារសង្គ្រោះជាតិនឹងខ្លាំងអីទៅណាទេសុបាយដោយថាសង្គ្រោះជាតិឈ្នះក្បាច់ច្បាស់ជាខ្មែរទាំងអស់គ្នាជាអ្នកឈ្នះខ្មែរគ្រប់គ្រប់គ្នាតទៅទៀតហើយបាទគេយកបញ្ជាមកវិញបងប្អូនជាបានបញ្ជាក់ជូនដែរថាជ័យជំនះនេះវាមិនមែនកើតឡើងដោយឯងឯងទេវាកើតឡើងពីការតស៊ូពីការលះបង់ពីការអត់ធ្មត់របស់អ្នកដឹកនាំសកម្មជននិងអ្នកគាំទ្រគណបក្សសង្គមជាតិដែលឆ្លងកាត់ជួបព្រៀងក៏រន្ទះកំតៅនយោបាយយ៉ាងខ្លាំងកុកកន្លងមកនេះហើយយើងបានសម្រេចចិត្តដើរតាមផ្លូវត្រូវផ្លូវចុងក្រោយដែលយើងជ្រើសរើសនោះគឺការរួមរួមរវាងគណបកសំយ៉ាងស៊ីនិងគណបកសិទ្ធិមនុស្សឆ្នាំ2020បោះឆ្នោតឆ្នាំ93ប្រជាប្រដ្ឋខ្មែរបានបោះឆ្នោតបដូរម្ដងហើយមែនទេបងប្អូនបដូរម្ដងហើយបាទបងប្អូនប៉ុន្តែយើងបានបដូរចូលតាមលើហើយដល់ខាងលើទៅក៏តាមដូចលៀបព័រតុបតែងក្បាច់តាមតំបូលឬចែកណាគ្នាចែកមនស័កគ្នានៅតែលើអត់ក្រទេផងអាលីនៅបាទមែនទេបងប្អូននេះជាកតាជាក់ស្ដែងពីមកណាទៅមកណាធ្លាក់ទៅជ្រះទៅធ្លាក់ទៅដល់តរផ្លូវមិនឃើញចឹងហើយបានសំឡេងស្រីហើយកម្មសខាមើលឃើញគ្រោះថ្នាក់នៃប្រទេសជាតិនេះដែលអ្នកប្រជាធិបតេយ្យអ្នកជាតិនិយមប្រជារដ្ឋខ្មែរបានបោះឆោតផ្លាស់ប្ដូរពីកៅបីហើយទៅជារដ្ឋាភិបាលបាច់បាក់តិចទៀតបានជាយើងសម្រាប់ចាត់ថាមានតែរឿងរួមរងគ្នាទីដែលយើងអាចសង្គ្រោះជាតិយើងបានឡើងវិញបាទ
្នាថ្មៃជាអ្នកជាអរខ្ញុំសូមបញ្ជាក់ជូនបងប្អូនជនជាតិថាគោលចម្បងមហិច្ឆតារបស់ថ្នាក់ដឹកនាំព្រះបាទសង្ឃជាតិមិនមែនចង់រួមរួមតែគណៈបាទសង្ឃរាំងស៊ីនិងគណៈបាទសន្តិនុប៉ុណ្ណឹងទេយើងមានមហិច្ឆតារួមរួមជាតិខ្មែរទាំងមូលទោះបីបាក់ប្រឆាំងបាក់កណ្ដាលបាក់តូចបាក់ធំក៏ដោយគឺយើងឲ្យខ្មែររួមរួមដើម្បីបម្រើប្រយោជន៍ខ្មែររាល់គ្នាហើយយើងជាតិសកលនៃកម្ពុជាសញ្ញានៃលទ្ធផលនៃការបោះឆ្នោតរដ្ឋមូលដ្ឋានឆ្នាំ2018ខ្ញុំគិតថាជាសញ្ញាល្អហើយជាសញ្ញាល្អហើយបងប្អូនបើសង្គ្រោះជាតិមកឆ្នាំនេះមានសញ្ញាបោះជំហានទៅមុខទេបើហើយជាថ្ងៃដែលខ្មែររួមរស់គ្នាថ្ងៃដែលខ្មែរបញ្ចប់ការឈឺចាក់នោះបែបមិនឃើញទេចិត្តការដែលរកបាក់សង្គ្រោះជាតិអាចបោះជំហានឈានទៅទៀតតរធ្វើកៅនៃជាជំនះបិទប្រកាសឆ្នាំ2018នេះហើយនោះគឺជាសញ្ញាមួយបញ្ជាក់ឃើញថាខ្មែរយើងពុកជឿចាក់ហើយអ្នកជំនះអ្នកចាំងនឹងរស់នៅដោយសុខសប្បាយរួមគ្នាជាមួយគ្នាអត់បែកបាក់គ្នាទៀតហើយអរឡើយបងប្អូនយើងគិតថាយើងឈ្នះហើយគណៈបកកណ្ដាលអំណាចក៏គាត់ថាគាត់ឈ្នះដែរអរឡើយយើងមិនអានទេឈ្នះតអស់គ្នាទៅមកឈ្នះតែពីរហ្នឹងឯងខ្មែរបងគ្នាជាអ្នកឈ្នះតែម្ដងជាយោជាតោះមកបន្តយើងកណ្ដាលមើលមើលថាតាគណៈបកណាដែលមានសម្ដែងអ្នកគាំទ្រកើតហើយគណៈបកណាដែលមានសម្ដែងអ្នកគាំទ្រចុះអ្នកណាដែលជាចាំអ្នកណាដែលជាជ្រះហើយយើងមើលទៅតាមឯងកុំនិយាយរឿងជ្រះចាញ់ឯងក៏បានដែរឥឡូវអ្នកណាដែលកើតអ្នកណាដែលចុះអ្នកណាដែលជិតចាំអ្នកណាដែលជិតឈ្នះបងប្អូនរំលឹកអរគុណបងប្អូនអរជម្រើថ្នាក់ស្រុកប្រសាទបកក្នុង9ខុំនេះយើងពីមុន2012បានប្រហែលបានដល់អត់បានខុំទេអត់ហើយបានទៅ9ត្រង់ប្រសាទបាទហើយឡើយនេះ9ខុំឡើងធ្វើវាខុំរហូតដល់8ខុំហើយអាហ្នឹងឡើងទៅចុះបងប្អូនឡើងទៅចុះហើយចូលទៅសាបាទឡើង30ជាមកបងពីមុន19អាហ្នឹងឡើងទៅចុះបងប្អូនណាគេនេះស្រុកបកចឹងតែទៀតទៅស្រុកបកនេះប្រធានក្រុមប្រឹក្សាស្រុកគឺមកពីក្របាក់សង្គ្រោះជាតិបងប្អូនកាលាគ្រប់ប្រសាយើងជើជាតិយើងធ្វើពីត្រង់ណាបងប្អូនបាទនេះគឺយើងឡើងរឿងថាខែសៀមរាបខែសៀមរាបបងប្អូនកាយបបាក់ណាស់ពីដើមបងប្អូនបងប្អូនយើងឃើញហើយអ្នកដែលមានអ្នកធំធាអ្នកមានការងារធ្វើមានជីវភាពល្អប្រសើរតែនៅក្នុងក្រុងហ្នឹងទេមែនមែនបងប្អូនជនបទដាច់ស្រយាលក្រជាខេត្តណាណាទាំងអស់គ្នា
្ញុំកាលពីឆ្នាំ2002រហូតដល់2007ពេលនោះខ្ញុំធ្វើជាប្រធានមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាខ្ញុំដើរទៅវេទិកាជួបប្រជាពលរដ្ឋខ្ញុំបើកឲ្យប្រជាពលរដ្ឋមានប្រសាសន៍លើកពីបញ្ហាបងប្អូនមកដល់ខេត្តសៀមរាបបងប្អូនអើយទៅស្រុកឆ្ងាយឆ្ងាយដោយស្វាយលើដោយបរិញ្ញបាទយើងឃើញថាបងប្អូនយើងអង្គុយមកណាប៉ុន្តែអោរមៀនហ៊ាននិយាយអីទេបងអើយនិយាយអីឈឺចាប់ប៉ុណ្ណាបច្ចេកអីអត់ហ៊ានទេមកណាបងប្អូនខ្លាចណាស់ដល់ខ្ញុំបញ្យល់គាត់ទៅតាមផ្ទះបញ្យល់គាត់ខ្ញុំថាបងប្អូននឹងទេបងប្អូនបោះឆ្នោតឲ្យគេបងប្អូនបានសរុបបានវិជ័យហើយបងប្អូនបានសរុបវិជ័យទៅប្រាប់គាត់ទេមួយឆ្នាំ5ឆ្នាំទៅបងប្អូននៅតែគាត់ដែរអត់ការងារទេប្រកាសអត់ទេតាមព្រឹត្តចាយទៅហើយបងសិស្សរបស់ចាប់បើចឹងមិនក៏មិនដូចបើថាគេឲ្យអំណោយនឹងវាបងប្អូនជាមានអាយមករាយទេដែរអានគំដាចោលហើយអត់ព្រោះសោះឡើយតើជាជាតិដែលជាណាយើងថាម្ល៉េះនេះបញ្ហាធំគឺមកពីព័ត៌មានមិនដល់មិនទាន់បានដល់គាត់មែនទេបងគាត់បានដឹងរឿងពិតអត់បានដឹងរឿងដល់សហគមន៍គ្រប់គ្រងចាប់ចងកាប់សម្លាប់អស់ដីធ្លីអស់ព្រៃឈើគឺស្កាត់ជាពាក់លុយគេគ្រប់បាយយ៉ាងអស់នេះដល់ធ្លាក់ម្ដងខ្លួនគាត់ណែមានបងស្រីម្នាក់នៅកោជុំគាត់ជីកកង់ចូលកាន់កង់បាទជើងគាត់ឡើងតំបៅធំមុតទៅតិចឯងពត់អត់លុយមើលជើងឡើងរីកតំបៅធំខ្ញុំទៅមើលគាត់ទៅផ្ទះសួរមិនគាត់ទៅពេលអត់អរុយជីកម៉ូតូទៅពេលទៀតជាទុកវេទនាជាភាពក្រៃក្រោប្រកបប្រជាប្រដ្ឋនៅតាមជនបទក្នុងខេត្តសៀមរាបដែលខេត្តនេះចំសពបងប្អូនសង្កត់ទៅសារបងប្អូនមកយល់ហើយបងប្អូនមកភាកឡើងហើយបងប្អូនមកក្រោកឈរហើយបងប្អូនគង់ជាសង្គមជាតិយ៉ាងគង់ជាតិជាតិឆ្នោតគឺថ្មីជាតិចាំមកខ្ញុំប្រាប់អ្នកផ្សារមែនថាសៀមរាបឈ្នះហើយទូទាំងប្រទេសនឹងឈ្នះ2018នេះហើយបងប្អូនយើងត្រាក់ជាយើងបងប្អូនហើយកាលពីអាណត្តិ2012ណាបាក់សំនឹងស៊ីនឹងបាក់សិទ្ធិមនុស្សបោកគ្នាបានពីភូមិតា40ទេពីភូមិចៅសង្កាត់ថាដល់2017នេះបានដល់ចិត្ត500មិនខំចាំសង្កាត់បានឡើងជាទីបងប្អូនច្រើនណាស់ច្រើនណាស់មិនឡើង2ដងទេ40ទៅ80ឬក៏ឡើង3ដង40ទៅ120ទេអានេះឡើងជាង10ដង40ទៅចិត្ត500មិនខំចាំសង្កាត់បងប្អូនហើយបងកត់ពីសមាជិកក្រុមប្រឹក្សាគុំសង្កាត់វិញទូទាំងប្រទេសកាលពីមុនយើងបានតែជាង2000ទេ2012បងប្អូនបានតែជាង2000ទេអត់ដល់ដល់នេះយើងបាន5000បងប្អូនសមាជិកក្រុមប្រឹក្សាជាតិ
000ជាតិឥឡូវត្រកមកនៅ6000ជាតិវាឡើងខាងផាន់ជិតផាហើយបាទកាលណាជីមកតោអត់ប៉ុណ្ណឹងហើយបានជីឡាន2018ទៀតមិនដឹងបានប៉ុណ្ណាពីប៉ុណ្ណឹងបំដៃបាទយ៉ាងជំរាបជូនអាមាត់បានយើងសង្ឃឹមហើយយើងអាចនឹងឈ្នះហើយយើងនឹងទៅដឹកនាំរាជរដ្ឋាភិបាលទី1ដោយសារមូលដ្ឋាននៃលទ្ធផលបណ្ដោះអាសន្នការត្រូវការដែលយើងបានទទួលនេះយើងឃើញថាសន្ទុះនេះមិនមែនសន្ទុះកើមកើមទេសន្ទុះខ្លាំងណាស់បើសិនគេជួបតាមគណៈប្រជាមិនសន្ទុះកើមទេទេតិចតិចឡើងគប់យើងមកអបដាឡើងចាំមក2010ខ្ញុំនិយាយទៅបោះចោលជាតិបោះចោលគុកកាល2008បាក់សំរងស៊ីនៅបាក់សិទ្ធិមនុស្សពួកគ្នាបានតំណាងហេតុតែ26ទេគិតភាគរយ28%ជាតិដល់2013បោះចោលតំណាងនេះទៀតគណៈបាក់សំរងជាតិបាន55ទៅអីគឺ44%ជាតិបងប្អូនចាំយកមកឡើង16%បងឡើង16%លើកបោះឆ្នោតជាតិ2013មក2018ហើយបោះឆ្នោតឃុំសង្កាត់វិញមិនជាប្រណាំងឡានឥឡូវប្រណាំងម៉ូតូម្ដងណា2012មកដល់2017កាល2012យើងបានថា30%យើងបានសមាជិកក្រុមប្រឹក្សាគុំស្កាត់2600ជាតិដល់2017នេះយើងឡើងរហូតដល់40ខាត់អា45ខាត់អា44ណាព្រោះរដ្ឋធម្មនុញ្ញក៏ចុះជាធម្មតាជាខាត់44នោះពី30%មក34%ឡើង14%បងអើយជិះទូទៅពេលណាបោះឆ្នោតឆ្នាក់ធំគេបោះឲ្យបកប្រឆាំងហើយទៅបោះឲ្យឆ្នាក់ជាតិគឺច្រើនតែប្រជារដ្ឋទៅបោះឲ្យឆ្នាក់ជាតិច្រើនជាងតែបោះឲ្យឆ្នាក់ធំជាង10%ណាបងប្អូនអញ្ចឹងក៏សឹងយើងប្រៀបធៀបទៅឆ្នាក់ធំនិងធំក៏ឡើងព្រៀបធៀបបោះឆ្នោតតំណាងរាស្ត្រនិងតំណាងរាស្ត្រក៏ឡើងបើចង់និយាយថាបោះឆ្នោតគុំក៏បោះឆ្នោតជាតិនឹងក៏ឡើងដែរពីមុន29អភិលាន93ជាតិឥឡូវ3លានជាតិហើយបាទនៅតឡើងចឹងហើយបើគិតពីសន្ទុះដល់នោះទៀត2018ជាធម្មតាបើជាប្រវត្តិមកយើងមានទស្សនៈមួយពេលបោះឆ្នោតគុំបោះឆ្នោតដល់ពេលគុំអ្នកខ្លាចថាអីអត់បានតបាយចឹងមានគុំប្រមាណដល់ចាំដល់មានដំបូលហ្មងមានតែខ្លាចចឹងហ្នឹងបងអត់ទេដោយសារហេតុផលផ្សេងផ្សេងផងដោយសារនៅលោកចាក់នៅសាគ្រាគេអត់ឲ្យឈប់ផងមានពេលតែមួយថ្ងៃទៅមកវិញខែគេចាប់លុយចឹងបាត់ថាឥឡូវអត់ទេអត់តបាយទុកឲ្យគេបោះសិនណាបាត់ក៏បោះពុយ2018
បោះថាជាតិគាត់នៅប្រាជ្ញាសូមបាញ់ទៅលើថៃក៏គាត់ថានឹងមកបោះ2018នេះដែរតម្លាឆ្នាំបងប្អូនជាអាយុជីវិតរបស់បងប្អូនជាចំនួនអ្នកបោះដែលធ្លាប់ពិសោធន៍កន្លងមកអ្នកដែលបោះអរគុណបាក់ប្រជានៅពេលបោះពុំហើយនឹងបោះជាតិគឺខំទៀតគឺពេលបោះជាតិមានមនុស្សទៅបោះថែមជាតិបាទព្រោះគាត់ចង់ចូលមានដំបូងបញ្ហាយោបាយសុខស្មារតីអត្តពលពីលើឡើយកំពុងតែក្រុមណាបើមិនដូរលើទេតែក្រុមហ្នឹងទៅតែតើឡានចឹងបាទតែនេះមកចូលឲ្យបានបថា2018គាត់នឹងដល់ចឹងលើគ្នារហូតដល់ណាអ្នកដែលធ្លាប់បោះអត់ប្រាក់ចាំជើងខ្ញុំហើយបោះអត់ជាលើគ្នាជា 10% អញ្ចឹងក៏យើងបោះខ្ញុំ2017នេះយើងបាន 44% ហើយក៏បោះជាតិនឹងកើនពី10ទៅ15%តាមចំនួនកន្លងមកណាបើឡើង 10% យើងនឹងឡើង 54% បើឡើង 15% 16% យើងឡើងតែ 60% ណាពីបាត់បាត់បាត់អានបោះណាតែមើលទៅឃើញកាឡាឈ្នះទេបងនេះអីដែរឥឡូវហើយតើយើងគឺបងប្អូនអ្នករៀនគណិតវិទ្យាកាលណាចំនួនដែលកំណើននៃក្រាស់នៃរូបណាកាលណាឡើងចឹងហើយឡើងចឹងហើយក៏ប្របថាវាត្រូវចុះវិញវាចុះវិញមិនមែនអាចងក់ចុះបងយ៉ាងនេះវាកាត់វាត្រូវកោតទៀតមកមកហើយដល់ពីថ្ងៃ2017នេះដល់2018ទោះបីមានហេតុការណ៍ខាងឡើងឯកឡើយក៏មិនមែនអាចងក់មួយដែរវានៅឡើងតិចទៀតដល់សល់តែមួយឆ្នាំណាមិននៅសល់5ឆ្នាំណាបើ5 6ឆ្នាំកែលោមានហេតុការណ៍អីវាអាចកាត់ចុះអញ្ចឹងនៅសល់តែមួយឆ្នាំទេគួរណាគួរទាំងលើទៅឡើងឡើងចិត្តមានន័យថារដ្ឋផលរបស់សង្គមជាតិនៅតែកើតទៅមុខទៀត2018ចောင်းហើយបាទហើយបោះគេចាប់ចំចោះ2008មក2013ចោះជាង 10% 2012មក2017ចោះ 10% ទៀតអញ្ចឹងគាត់គាត់ក៏ចឹងដែរបោះគេចោះចំហ្នឹងមកកាច់ឡើងវិញហ្នឹងសេរីមិនដល់ទេមួយឆ្នាំតែចំទូទៀតបាទចឹងមកបងបាទសេរីមិនដល់សេរីចោះជាធនអត់ក៏ប្រជាប្រដ្ឋគេចេះគាត់ចេះចេះមកគាត់ចេះសັບប្រាប់ថាឯងដល់មើលឯងដល់ឈ្នះហើយឈ្នះហើយឈ្នះហើយណាចាំថាមកឈ្នះបើគេថាគេអភិវឌ្ឍគាត់ថាវិញគាត់ថាឯងដល់កុំថាធ្វើផ្លូវចាក់ភូកហោចាក់កស៊ូចាក់ទេតុងក្រៅមានហ្នឹងក៏អត់មកហើយដែរគាត់និយាយច្រើនប្រជាគេគាត់ផៃផៃយើងបោះឲ្យមែនកែលោកបោះឲ្យមានស្អល់ក្រាមមានឡើងបើគេមិនចាប់ដាក់ទុកកែលោកអត់បានដើរលើអត់មានបាទនិយាយកាប់កាប់ឆ្លាស់ទៅបងបាទបាទជាយើងមានក្តីសង្ឃឹមសង្ឃឹមហើយស្អាតរដ្ឋផល2017នេះអ្នកសៀមរាបជ្រះយ៉ាងក៏កើតក៏ក្រេទៀតវាអត់ទៅច្បាស់ថា2018សូមគ្រួជាជ្រះឲ្យបងបងបន្តរឿងទី1រឿងឈ្នះសឹកចាញ់របៀបផ្លែផ្លែជារឿងធម្មតាសំខាន់គោល
បាយរបស់គណៈបកសង្គមជាតិតែមានគោលនយោបាយល្អមិនយកខ្មែរណាធ្វើសត្រូវមិនគប់គួនសង្កត់ខ្មែរណាខ្មែរគណៈបកសង្គមជាតិឈ្នះខ្មែរទាំងអស់គ្នាជាអ្នកឈ្នះមានន័យថាម៉េចមានន័យថាភពសង្កត់ណាក៏ដោយរហូតដល់មកឆ្លត់ជាតិឆ្នាំ2018ក៏ដោយសង្គមជាតិឈ្នះគឺយើងទាំងអស់គ្នាទោះបីជាចាញ់ក៏ដោយក៏យើងបោះដៃដើម្បីអត់ទៅដើម្បីអញ្ជើញសង្គមគណៈបកទាំងអស់ដែលបានទទួលសម្លេងតិចក៏ដោយច្រើនក៏ដោយឈ្នះក៏ដោយចាញ់ក៏ដោយឲ្យសង្គមសហការគ្នាដើម្បីបម្រើប្រជាជាតិនិងប្រជារដ្ឋទាំងអស់គ្នាក្នុងទួលនទីផ្សេងៗគ្នាទីនេះគណៈបកសង្គមជាតិឈ្នះឆ្នោតគឺខ្មែរជាអ្នកឈ្នះសង្គមជាតិអរមកបងពេលគេឈ្នះគេធ្វើបានជាយើងឈ្នះមែនទេមកបងមែនបាត់ហើយបើពេលយើងឈ្នះទៅយើងអត់ត្រូវធ្វើអីគេទេពីព្រោះពេលយើងឈ្នះយើងនឹងថាយើងខ្លាំងហើយយើងយកឈ្នះយើងមិនត្រូវអស់អ្នកកាន់ឈ្នះជាដាច់ខាតមកបងឡើងមកណាយើងឈ្នះណាឈ្នះក៏បានដែរបើមិនស្គាល់គ្នាបងតាគេឈ្នះគេមានសន្តិភាពគេសប្បាយគេរកទីកាន់យើងឯងគេគប់វាគប់គ្នាដល់ដល់តាអ្នកចាញ់គេគប់អ្នកឈ្នះអត់សប្បាយបើតើដល់ពេលសង្គមជាតិឈ្នះ2018បើតានីកាន់យើងទៅគោរពមកនេះដល់គ្នាសប្បាយដល់គ្នាអត់មានណាទៅទូរងការយុទ្ធសាស្ត្រអត់មានបញ្ហាជាច្រើនទេអត់មានចាប់ឆ្នោតដាក់ចូលគេទេបងប្អូនហើយមិនចាប់បានទេបងប្អូនបានអូមែនបងប្អូនសូមកុំឲ្យប្រែប្រែការឈឺចាប់នេះទៅជាគំនុំតបសក្តិសមសូមប្រែប្រែការឈឺចាប់នេះដើម្បីធ្វើយ៉ាងណាឲ្យជាតិយើងបានសុខសប្បាយនេះណាបងប្អូនណាឲ្យរស់នៅដោយសុខសប្បាយក្នុងមនុស្សទាំងអស់គ្នាយើងយកការពិចារណានេះដើម្បីជាជំនាញយកជ័យជំនះតែម្ដងយើងបានជ័យជំនះហើយយើងនឹងប្រោសសេចក្តីសុខឲ្យទាំងអ្នកឈ្នះឲ្យទាំងអ្នកចាញ់ឲ្យខ្មែរទាំងអស់គ្នារស់ហើយសុខសប្បាយសុខចម្រើនទាំងអស់គ្នាអរបងប្អូនមកជឿសាក់មើលឲ្យសង្គមជាតិឈ្នះមើលបានសប្បាយអត់ទៀតមកប្រាប់អត់មានតំណងរឿងណាអត់ទេព្រោះយើងមានមហិច្ឆតាបើយើងច្បាស់ចង់រួមរួមជាតិហើយបើគេចាប់ពីឥឡូវនេះទៅហើយលទ្ធផលនេះទៅហើយទៅមុខទៀត2018ឈប់ប្រើអង្គើហ ংস ាឈប់ការគម្រាមកំហែងទៅវាអត់ប្រយោជន៍ទេអ្នកសៀមរាបលែងខ្លាចការគម្រាមនឹងទៀតហើយមើលណាបងប្អូនណាប់ប្រាក់ទៅជាតិស្នោតគឺគ្មានទេអង្គើហ ংস ាខ្ញុំគិតថា2018នេះយើងប្រគួតគ្នាលើគោលនយោបាយក៏ប្រគួតគ្នាលើកម្លាំងបាទណាបងប្អូនប្រគួតគោលនយោបាយដាក់គោលនយោបាយបាក់ហ៊ីហ៊ីធំហើយបងប្រជាជនឃើញថាបាក់ណាមានគោលនយោបាយដោះស្រាយអនាគតប្រកបបានប្រសើរជាងគាត់មកឲ្យយ៉ាងនេះទៅយ៉ាងនេះទៅដល់ទៅអ្នកចាក់អបអរសាទរគេទៅបងប្អូន
ៅហើយតែនេះមកបោកផុតទៅនោះបាទអរស្រួលហើយមកបោកហើយប្រទេសគេគេព្រឹកអរកម្ពុជាយើងឈៀងទៅចឹងហើយគឺមានតែបកពីនឹងទេដែលត្រូវប្រគល់គ្នាបាត់រត់បាទបាត់ទៅហើយដល់ឆ្ងាយណាស់ដាក់ទេទេមកហូតណាអស់កំងត្រង់ណាដូចមានតែពីរយ៉ាងទេបានប្រគល់បច្ចេកគ្នាបាត់រត់ណាស់ឈ្នះចាញ់ដល់មកប៉ុន្តែយើងចង់ឲ្យបានការប្រគល់នេះគឺប្រគល់លើគោលនយោបាយមិនប្រគល់លើកម្លាំងបាយទេដាក់មកដូចយើងលក់តំណែងបើថាយើងលក់ផ្លែឈើអីក៏ដោយលក់ស្រូវក៏ដោយយើងដាក់លក់ដូចគ្នាគេអួតមកគេយើងអួតមកយើងណាបងប្អូនណាបើយើងដាក់អាឡឹកមកលក់គេដាក់អាឡឹកខ្លួនទៅមកភ្លូម្នាក់យើងពេលយើងលក់អាឡឹកយើងយើងថាអាឡឹកយើងនេះអាលោមល្អសាច់ណែនអែមរាប់តិចណាស់យើងអួតទៅណាអីគេអួតមកគេដែរក៏មកឯងអាឡឹកឯងស្អុយក៏ប្រកអាឡឹកគេល្អចោលអានោះអត់ទេចូលទៅបងប្អូនណាប្រគួតណាប្រគួតគោលនយោបាយទៅឈប់ឈ្លោះគ្នាចាញ់ឈ្នះរបស់ខ្មែរទៅរឿងអីយើងកំចាត់ខ្មែរទៅអីកម្ពុជាជារបស់យើងទាំងអស់គ្នាមើលទេបងប្អូនមើលចូលប្រគល់ណាម្នាក់មិនមែនបោះបាក់ណាមួយឡើយចឹងហើយខ្ញុំគិតថាប្រហែលជាគណៈបកធំធំទាំងពីរនេះណាត់បកការអំណាចឯគណៈបកសុខវិជ្ជានឹងចាក់ទុំនយោបាយហើយណាបើហើយយុទ្ធសាស្ត្រលៀកខ្លួនហើយប្រហែលឆ្នាំនេះណាត់តាំងពីអីស្នាយនៃអូបើអីអេយុទ្ធសាស្ត្រអីអត់គ្រប់គ្នាបានជួយមិនធ្វើណាលៀកខ្លួនសោះអ្នកបងប្អូនណាថាតំណអស់គ្នាដើម្បីជាតិរបស់គ្នាយើងរស់សុខក្នុងរំលាអ្នកអស់គ្នាបងប្អូនបាទអរជាពីអីនេះបងប្អូនណាប្រមាណឆ្នាំនេះដូចតឡើយសង្គមជាតិលៀនជួបកលតាក់បំតាំងប្រមាណចាបន្តែសង្គមជាតិនៅតែឈរដែរនៅតែរឹងមាំដែរឲ្យទៅមុខជានិច្ចចំពោះចិត្តដល់ជ័យជំនះរបស់យើងខាងមុខនេះហើយបងប្អូនចាំចូលសំណពតបើបីសម្រាប់បាទគោលដៅរបស់នេះមិនមែនយើងតែតែចាំឬយើងធ្វើអ្វីព្រះណាហើយដល់គោលដៅទេគួរវិជារត់ជាម្ចាស់អំណាចចិត្តទី1ចំសំណពតឲ្យវាគង់ចៅសង្កាត់ជប់ទុតឬចៅសង្កាត់រកសមាជិកក្រុមប្រឹក្សាគុំសង្កាត់ដែលមកពីគណៈបកសង្គមជាតិទាំងអស់សូមមកពេញការងាររបស់ខ្លួនដោយស្មោះត្រង់ជាមួយប្រជាប្រដ្ឋដោយស្អាតស្អំដោយមិនរើសអើងដោយយកចិត្តទុកដាក់ឲ្យអស់ពីលទ្ធភាពដែលខ្លួនមានដែលអាចបម្រើប្រជាប្រដ្ឋបានអរគុណចំណុចនឹងដែរនៅពេលដែលក្រោយពីបកកាសជាផ្លូវការហើយនោះមុននឹងចូលកាន់តំណែងបងប្អូនអ្នកអស់គ្នាត្រូវរៀបចំខ្លួនរៀបចំទាំងសមត្ថភាពរៀបចំទាំងគុណធម៌រៀបចំទាំងកិច្ចការរដ្ឋបាលគ្រប់បែបយ៉ាងបងហើយគណៈបកសង្គមជាតិយើងបានមកកាន់មួយដែរនៅគណៈកម្មការសម្រាប់ពង្រឹងសមត្ថភាពសមាជិកក្រុមប្រឹក្សាគុំសង្កាត់របស់យើងជួយបងប្អូនបាទជួយបងប្អូន
ហើយសូមបងប្អូនប្រុងប្រយ័ត្នប្រុងប្រយ័ត្នរាល់ថ្ងៃរាល់នាទីគេមិនបោះបង់ល្បិចកលទេបងប្អូនអាសន្នមិននេះខ្ញុំសូមជូនឧទាហរណ៍នៅខេត្តបាត់ដំបងគេលេងអាចារ្យហើយបងប្អូនបាទគេយកកណ្ដាស់ឲ្យគ្នាយើងតែឃុំយើងជ្រះចោលនោះសញ្ញាហើយយើងអត់ដឹងមិនទាន់ប្រកាសធ្វើការផងទៅជាសញ្ញាឥឡូវនេះគេយករឿងហ្នឹងហ្នឹងគឺចោទថាខ្លែងខ្លាយខិតខ្លែងខ្លាយត្រូវជាប់គុក5ឆ្នាំទៅ10ឆ្នាំទោះអបាញ់គេអត់ទេសោះបើមានប៉ុណ្ណឹងទោះគាត់ថាសញ្ញាគ្រាមគាត់ហ្នឹងហោជាប់គុកណាបាទបាទអីរឿងនេះរឿងមែនមែនជួយរឿងស្អីរឿងសង្គមកាច់ដោយសារឃើញគ្នាក្រមកសុំបច្ចៈថាគាត់ពិតជាក្រមែនដើម្បីទៅសុំជំនួយគេហើយគ្នាក៏ធ្លាប់ធ្វើការក្នុងគណៈបកសោកជាតិក្នុងភូមិក្នុងអីហ្នឹងក៏ជួយបច្ចៈទៅហើយបច្ចៈហ្នឹងអត់ទាន់បានគេប្រកាសតំណែងបាទអញ្ចឹងហើយឥឡូវនេះគេចាប់ខ្លួនអញ្ចឹងហើយជាមេរៀនមេរៀនសម្រាប់សមាជិកក្រុមប្រឹក្សាគុំសង្កាត់យើងទាំងអស់សូមអរប្រងប្រយ័ត្នដែលជាប់ឆ្នោតហើយនៅមិនគួរប្រកាសជាប្រកាសហើយប្រកាសជាប្រកាសឲ្យក្រោយបញ្ជាក់ពីសោកសៀតកណ្ដាលមកទើបតែយើងមើលបន្តមកបងខ្ញុំមិននិយាយអីទេតែអត់ចាទេគ្រូបង្កប់ប្រយើងអ្នកជំនាញក៏យើងនឹងចោះមកជួយបងប្អូនក្នុងពេលខាត់ខាត់តាមនេះហើយបាទក្នុងដំណាក់កាលនេះសូមប្រយ័ត្នក្រុមសេចក្ដីអីទាំងអស់ណាបងប្អូនគាត់ធ្វើបីតែតែនាំអត់ពីចាំបងប្អូនព្រោះគេតាក់ទៀតហើយគេដំណើរយើងសាប់ទេបើយើងឈ្នះបានទៅដល់ទីសាប់វិញគេឈ្នះគេឲ្យសុខតែសំខាន់គឺឈ្នះអត់ខ្មាស់សុខរបស់គ្នាអត់រឿងណាហើយទៀតសំខាន់បងប្អូនពេលចូលកណ្ដាលសំខាន់បងប្អូនបោះដៃមកបើបីសុំសហការជាមួយសមាជិកក្រុមប្រឹក្សាគុំសង្កាត់ដែលមកពីគណៈបកណាក៏ដោយនៅក្នុងខុំសង្កាត់របស់បងប្អូនសូមជាចូលរួមសកម្មជាមួយគ្នាទោះបីយើងឈ្នះឬមិនឈ្នះក៏ដោយគឺសូមឲ្យមានការសកម្មគ្នាដើម្បីបម្រើផលប្រយោជន៍ប្រជាប្រដ្ឋក្នុងខុំសង្កាត់របស់ខ្លួនបាទបងប្អូនវិញយើងក៏ការខ្មែរធ្វើការជាមួយខ្មែរណាបងប្អូនណាជឿគាត់មកបាទបើគាត់ថាអីលើកទៅយើងបោះម៉ាស៊ីនជាក់ចេញពីសាលាគុំលើកតក់ចេញពីសាលាគុំឬបោះកៅបោះអីអារម្មណ៍យើងមិននិយាយដល់តាឲ្យថាជួយនៅហោមតោះទៅធ្វើឲ្យតាគ្រប់ពេកព្រោះម៉ែដូចគ្នាតាតែនេះបងហើយយើងក៏ជួយក៏ជួយក៏ជួយបាទបងប្អូននេះជាដំណាក់របស់គាត់ជួយបម្រើប្រជាប្រដ្ឋជំនាញអ្នកត្រូវចាំដល់នេះសម្រាប់សមាជិកក្រុមប្រឹក្សាដែលជាប់ឆ្នោតដែលឈ្នះឆ្នោតទី2សំណងពោសម្រាប់មកដឹកនាំមូលដ្ឋានគុំសង្កាត់របស់សំណងពោជាផ្សារប្រជាប្រដ្ឋខ្មែរកណ្ដាលមនីតដែលមានអាយុគ្រប់បោះឆ្នោតទៀត2នាទីអត់ទាន់បានចុះឈ្មោះបោះឆ្នោតទេហើយមានលៀន7ខែពួកយុវជនអត់ទាន់បានចុះឈ្មោះដោយហេតុផលផ្សេងៗជាពិសេសបងប្អូននៅស្រុកទៅធ្វើពលករនៅប្រទេសថៃប្រទេសកូរ៉េប្រ
និងប្រទេសផ្សេងផ្សេងហើយអ្នកធ្វើការចំណាក់ស្រុកផ្សេងផ្សេងទៀតមួយចំនួនក៏អត់ទាន់បានចំណាក់ហើយអ្នកដែលមិនទាន់បានចូលនោះទៀតដល់ឆ្នាំ2018គេនឹងបើកឲ្យចូលឆ្នាំទៀតមកខាងណាបាទបាទចុងឆ្នាំនេះបាទចុងឆ្នាំ2018នេះគឺគេឲ្យចុងម្ដងទៀតចាំយកបោះឆ្នាំឆ្នាំ2018ចឹងហើយសម្រាប់ក្មួយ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 ដែលអាយុ7ដល់ស្ទើរដល់8នោះហើយចង់ផងដើរមកជួយហែកសង្គមជាតិស្រែកកដោតដោនោះចឹងក្មួយក្មួយមកចុះស្គាល់ទៅអ្នកណាដែលគ្រប់អាយុដល់2018មកចុះស្គាល់ដើម្បីបង្ខំរកបសង្គមជាតិឲ្យជ្រះ2018ដែរសម្រាប់ឆ្នាំរបស់គឺជាអាយុជីវិតរបស់បងប្អូនអបអរអ្នកគ្រប់អាយុហើយអត់ទាន់ចប់អានៀនបន្សែហើយថ្មីៗតែមិនទាន់គ្រប់នឹងឡើងដល់គ្រប់ប្រហែល30ពលទៀតចុះប្រហែល2លានទេហ៎2លាននេះខ្ញុំជឿថាបើបោះគេណាគេមានអញ្ញាធម៌មូលដ្ឋានគេអត់គ្រប់ក្រៃអត់គេដឹងហើយគេប្រមូលទៅចោលសង់តោហើយមែនទេបងតែបងយើងខ្លះព្រមធ្វើការនេះនោះអត់ទាន់បានទៅបងអត់ទេចុះចុះអត់ទេជើងក្នុង2លានបើចុះបានតែ1លានទៀតបោះសង្គមជាតិប្រហែល 70% ទៀតទៅហើយតែអ្នកយើងទៅចុះនោះដល់មកទៅបងចឹងឡើង 70% ទៀតអូតែទេណា7%មកទៀតឥឡូវ3លានទៅហើយនឹងនិយាយពីរឿងនេះដែរມັນទាន់ចប់សូមអោយផ្នែកដឹកនាំមូលដ្ឋានរបស់យើងធ្វើសកម្មភាពឲ្យច្បាស់ដាក់ឲ្យបានគ្រប់គ្រប់គ្រប់កាយឡើងទាំងអស់តើមានប្រជាប្រដ្ឋប្រមាណនេះដែលរស់នៅក្នុងភូមិភូមិដែលមានអាយុគ្រប់18ឬ17ឬ18ហើយមិនទាន់បានចប់មូលដ្ឋានសូមលើកទឹកចិត្តគាត់ធ្វើកិច្ចការនេះជាបន្តលោកតេជគាត់ឲ្យជ្រាបឯកសារដើម្បីទៅចុះឈ្មោះបោះឆ្នោតនៅឆ្នាំ2017 2018ដែរដើម្បីបោះឆ្នោតប្រជាណាកិច្ចការទី2កិច្ចការទី3ចំពោះប្រជាប្រដ្ឋដែលចុះឈ្មោះបោះឆ្នោតដែរយើងដឹងហើយថាបោះឆ្នោត2017នេះមានប្រជាប្រដ្ឋដែលមានសិទ្ធិបោះឆ្នោតមានឈ្មោះក្នុងបញ្ជីហើយប្រហែលជាមានលក្ខអត់ត្រង់បានសកលឆាទេការបោះឆ្នោតថ្ងៃ4ខែមិថុនាឆ្នាំ2017ហើយនេះដោយសារគាត់រវល់នៅក្រៅទៅចំណាក់ស្រុកធ្វើការងារគេអត់ឲ្យឈប់ហើយគេឲ្យឈប់តែមួយថ្ងៃមកទៅមកមិនទាន់ថាគេកាត់លុយហើយម្យ៉ាងទៀតបើជារដ្ឋខ្លះគាត់ថាគាត់មិនទាន់ចង់បោះទេគុំវិបុលមកខំតាំងជាតឡងគាត់ជាមៀគាត់ជាគួយគាត់ជាសាច់ញាតិគាត់ជាចំណូលមួយគាត់ប៉ុន្តែបោះប្រាក់ជាតិបោះដើម្បីដូរវេទមន្តគាត់ទៅទៅបោះហើយ2018នេះចាំក្នុងនោះរៀបចំចាប់ឲ្យពួកគាត់មកលៀនអ្នកមកលៀនអ្នកនេះធ្វើមុខអបតបោះពួកប្រាក់គាត់តាមចំក្រោយហើយដឹកចំក្រោយហើយណាបងប្អូនណា2018យើងមានឱកាសហើយយើងមានធនធានហើយបងប្អូន
ចឹងហើយសុំឲ្យមានទៀតណាបើបោះគេគេតែប្រមូលអស់ហើយហើយទេបងប្អូន Just នៅណាអាចជាចាំបងយើងណាបងប្អូនបាទចឹងសាធិរនឹងយកមកយកមកមកមានណាអូបើយកចិត្តសាធិរនឹងចិត្តសមាធិរនឹងអូជាបាទបងប្អូនជាជាបងប្អូនអរយើងមានជ្រឹះហើយយើងជម្រាបជូនកម្មិតបៃលានគឺបងប្អូនទាំងនេះកម្មិតទី1ចាប់ពោះមកសិក្សាជារងនោះសម្រាប់បានជាណាយើងត្រូវការពៀសរកឆោតទៅគាត់អ្នកសង្កេតការសំខាន់ណាស់បងប្អូនយូកាគេបោះឲ្យគាត់យើងអការពៀសរកឆោតបានគឺស្បាបន្តយកការនេះកំសុំស្វាយអំណរគុណអាជីវជនបំផុតចំពោះអស់លោកមុស្រីមួយមួយដែលជាអ្នកស្គើតាដែលបានលះបង់យ៉ាងខ្លាំងគេសំណប់ក៏មិនខ្លាចគេទិញក៏មិនយកហើយបានជួយការពារស្រុកឆ្នោតយើងរហូតបានជោគជ័យប្រទេសគឺដោយសារអ្នកការពារស្រុកឆ្នោតនិងចូលរួមយ៉ាងខ្លាំងគេយកលើកនេះស្គើតារបស់គណៈបក្សសង្គ្រោះជាតិចាំយើងពីថ្ងៃនេះតើយើងត្រូវប្រយ័ត្នឡើងវិញតើអ្នកសង្កេតការណ៍របស់យើងនៅមានសម្បត្តិកន្លែងណាខ្លះមណ្ឌលណាខ្លះហើយវិញណាខ្លះដែលនៅមានពិបាកយើងហើយសុំចាប់ផ្ដើមជ្រើសរៀបចំពីអរតាយកមកសន្តោសដាយកទៅបរិសពោធិ៍ធម៌រកចានសមត្ថភាពយកឡើងពីនិតិវិធីនៃការបោះឆ្នោតបានផងតំងតបសាយកបរិយគាត់រៀនឡើងចោះឡើងចោះចាផងស្មារតីគាត់ក៏រំលងដូច្នេះហើយយើងនឹងការពារស្រុកឆ្នាំយើងបានដូច្នេះ2017ដល់2018កាន់តែខ្លាំងជាងនេះតទៅទៀតមកតើកិច្ចការចំនួនណាខ្ញុំថាជូនទៅបានទេបងប្អូនបានទៅហើយបានបាទខ្ញុំសង្កត់ថាអរអរព្រមទៅនឹងធ្វើការនេះបាទបបាក់ដាក់ដូចនេះគឺប្រកាសថាមកបកសម្ភារថាប្រកាសទៀតបងកាលពីមុននេះគណៈបកសម្ភារទៅប្រៀបធៀបទៅគណៈបកគេស្អីដែលយើងមានហើយយើងមានគោលការណ៍ល្អគោលការណ៍អហិង្សាអត់យកខ្មែរទៅសត្រូវអត់លុបខ្លួនសត្វអត់ឈ្លោះណាមកបងណាអានគោលការណ៍យើងល្អយើងមានគោលការណ៍ល្អយើងទីពីរយើងមានគោលនយោបាយច្បាស់ល្អគោលនយោបាយយើងដាក់ប្រាប់ទៅចំមកបាទគោលនយោបាយច្បាស់ទីបីគឺយើងមានគោលចម្បងរឹងមាំឥឡូវវាកំសបាយទេក៏អត់បានដែរណាស់នេះបងប្អូនគុណប្រុសនេះយើងមានហើយបងប្អូនស្អីដែលយើងនៅស្ទើរអរមកផុតធៀបផុតធៀបបងឲ្យនេះ2018នេះតាមលទ្ធផលក្រោយប្រកាស2017នេះមានធនធានឡើងខ្លាំងណាស់គឺក្រុមប្រឹក្សាខុមសង្កាត់ចិត្តពាក់កណ្ដាលលកោទៅហើយ5000នេះអរព្រះជាយោគោលនយោបាយរបស់គណៈបក្សសង្គ្រោះជាតិយើងមានធនធានមូលដ្ឋាននេះធនធានមកហើយខ្ញុំគង់អ្នកដែលខកខានបាទមិនធម្មតាទេលោកជាធនធាននេះគឺជាចំណុចមួយខាងទៀតគឺជាគ្រឹះមួយខាងទៀតដើម្បីយើងអាចបោះជំនាញទៅយកជាជំនះឆ្នាំ2018នេះដល់រៀនសូត្របបបបបដូច្នេះខ្ញុំមានប្រណាំងហើយខ្ញុំសប្បាយរីករាយអបអរសាទរគាំទ្រអបអរសាទរហើយជាពិស
ែថ្ងៃបង្គត់អ្នកស្រុកសាធកងអ្នកខេត្តសៀមរាបទាំងអស់ដែលបានយកកងដែលបានបញ្ញាចិត្តដែលបានផ្ដល់ជំនួយអរគុណបាទសង្ឃជាតិរហូតទទួលបានជ័យជំនះក្នុងមួយជំនៀតក្នុងឆ្នាំ2017រួចបាទនៅក្នុងក្បួនដែរយើងលោកធានសំសុខាយើងយើងយើងហើយបងប្អូនចាំឲ្យយុទ្ធធរឲ្យអ្នកដែលគេធ្វើបាបតាមទៅតារាការហ្នឹងបងចាំឲ្យលោកសំសុខាមកវិញអត់ទេបងចាំឡះលែងអង្គការក្រៅរដ្ឋាភិបាលដែលគេធ្វើបាបដាក់ពន្ធនាគារអត់ខុសអីផងទេបងប្អូនចាំចាំជួយដល់សកម្មជនយើងអ្នកស្នាជាតិយើងដែលគេចាប់ដាក់គុកទេបងប្អូនចាំចាំជួយលោកតំណាងនេះណាហើយស្មាតបានហាក់តាមរចាំហ៎អូនសំដាំចាំហើយយកតួយកូនទេបងប្អូនបាទបើចាំទៅមិនតែមកឥឡូវយកតួយកាប់បានសង្គមជាឈ្នះយើងនឹងយកចោលប្រព័ន្ធយុទ្ធសាស្ត្រឲ្យឯករាជ្យយុទ្ធសាស្ត្រសម្រាប់ខ្មែរទាំងអស់គ្នាយើងយកផ្លាស់ទៅលើមុខគណៈបកសង្គ្រោះជាតិយើងយើងយើងយ៉ាងណាមានប្រណាំងឯសង្គមបងប្អូនជាការងារដំណើរទៀតណាហើយខ្ញុំចង់ថ្នាក់លើទៅនេះណាបងប្អូនថ្នាក់លើថ្នាក់ក្រោមទៅចាប់ដៃទៀតថ្នាក់ជាតិបើកាន់គុណចំហើយនឹងមកកណាថ្នាក់ជាតិនឹងជួនជាតិថ្នាក់ក្រោមក៏បានដល់រុស្ស៊ីដែរតាមប្រមាណប្រមូលគេមិនណាមានអីទៀតបើជឿជាយាយមែនទេបងប្អូនដល់លើនឹងមករួមរួមគ្នាស្មោះណាថ្នាក់ក្រោមក៏ស្រួលដែរចូលរស់នៅទីអោដែរបានណាបងប្អូនអេណាចាំឲ្យលើទៅនេះតាក់ខោគ្នាអត់គ្នាគ្នាអ្នកគ្នាជ្រាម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 អត់ខំដូចគេអរគុណសំជុំតបងប្អូនទាំងអស់សូមទទួលបានពុទ្ធពរពុទ្ធបកាគឺអាយុវណ្ណៈសុខៈនិងពលៈកំបីគ្រៀងគ្រារាជាពិសេសជ័យជំនះឆ្នាំ2018នេះបាទជ័យលោកធានកំសុខាជ័យហើយសូម DJ ចាក់ភ្លេងបាទដើម្បីអរអសាទរលោកប្រធានកឹមសុខានិងថ្នាក់ដឹកនាំរបស់យើងនៅទីនេះបាទសូមជើញ